ប្រិមတ်ជាទីមេត្រីកំចាំងខ្លាំងមន្ត្រីនគរបាលម្នាក់ប ਾਕ រថយន្តពាក់ស្លាកលេខ NOB តាមដងផ្លូវពេលវិធានការបិទគំនឹងបានបោះសម្ដីយ៉ាងលុយនោះត្រូវបាននគរបាលឃាត់ខ្លួនហើយបុរុសម្នាក់ជិះរថយន្តសេរីទំនើបពាក់ស្លាកលេខ នៅកូបាល់បានបង្ហោះវីដេអូឧតពីការធ្វើដំណើរដោយមានខ្លាញ់សមាជិកនៅលើបណ្ដាញសង្គម Facebook មិនទាន់បានប៉ុន្មានម៉ោងផងក៏ត្រូវបានសមាជិកចាប់ខត់ខ្លួននៅព្រឹកថ្ងៃទី17ខែ মে សាឆ្នាំ2021នេះនៅចំណុចខណ្ឌជ្រោយចង្វាក្រុមចាប់ខ្លួនបុគ្គលជាមន្ត្រីនគរបាលរូបនេះត្រូវបានបញ្ជូនភ្លាមៗទៅកាន់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញរួមជាមួយរថយន្តសេរីទំនើបមួយគ្រឿងម៉ាកឡុចស៊ី AX300 ឆ្នាំ2018ពាកស្លាកលេខនគរបាល26128ដើម្បីធ្វើការស៊ூនោមនិងຈັດការតាមនីតិវិធីច្បាប់និងពិសេសពាកព័ន្ធនឹងប័ណ្ណលម្អវិធីនានារបស់សម្ដេចតេជោហ៊ុនសែន លោកវិរៈសនីឯងសានសុកសៃហាជំនួយការនឹងជាអ្នកនាំពាកស្នងការរដ្ឋនគរបាលរាជធានីភ្នំពេញបានប្រាប់បណ្ដាញពរមមានផ្លូវកាហ្វ្រេសញូថាបុរោះរូបនេះបើករថយន្តឡាយនៅម៉ោង8ព្រឹកនៅម្ដុំវត្តគៀនឃ្លាំងផ្លូវជាតិលេខ 6A ខန်းរុស្សីកៅស្របពេលដែលរដ្ឋាភិបាលកំពុងមានវិធានការបិទខ្ទមមិនអោយប្រជាពលរដ្ឋចេញដើម្បីបង្ការនឹងទប់ស្កាត់ការឆ្លងរីករាលដាល virus covid 19 បន្តពីទទួលបានលេខដីរាយការនឹងឃើញសកម្មភាពជាក់ស្ដែងរបស់បុគ្គលរូបនេះដែលជិះរົດយន្តហើយថតសកម្មភាពតាមផ្លូវនឹងប្រកាសថាមិនคล้ายសមាជិកចាប់ខ្លួននោះកម្លាំងនគរបាលជំនាញនៃស្នងការរដ្ឋានគរបាលរាជធានីភ្នំពេញក្រុមការបញ្ជារបស់លោកឧត្តមសេនីយ៍ណេតសាវឿននិងលោកឧត្តមសេនីយ៍ឯកសោថេនស្នងការរដ្ឋាននគរបាលរាជធានីភ្នំពេញបានបើកការស្រាវជ្រាវភ្លាមៗ ហើយឈានទៅដល់ការខ្វាត់ខ្លួននឹងរថយន្តនៅខណ្ឌជ្រោយចង្វាជុំវិញរឿងនេះផងដែរលោកឧត្តមសេនីបណ្ឌិតណេតសាវឿនអគ្គស្នងការនគរបាលជាតិបានប្រាប់បណ្ដាញព័ត៌មានផ្លូវការ Freshnews.kh ចំពោះវិធានការចំពោះមុខទៅលើមន្ត្រីនគរបាលរូបនេះរងចាំការសាកសួរនិងពិនិត្យមើលជាក់ស្ដែងសិនដើម្បីຈັດការបន្តទៀត ចាប្រិមិត្តមួយចំនួនធំច្បាស់ជាបានទស្សនាវីដេអូដែលមន្ត្រីនគរបាលម្នាក់ឡាយជាវីដេអូអមឡើងពេលដែលជិះឡានដោយនិយាយថាមិនខ្លាចសម្ាតកិច្ចនៅតាមដងផ្លូវនោះឡើយហើយនិយាយបែបឌឺដងឆ្លើយចំពោះសម្ាតកិច្ចទៀតឥឡូវអស់លក្ខត្រូវបានសម្ាតកិច្ចខော့ខ្លួនហើយចាហើយតេតងនឹងកម្មវិធីនេះដោយកសុំបញ្ចប់តែត្រឹមនេះ សូមអរគុណសូមគោរពលា